សួស្តីបងតើបងត្រូវការធ្វើអ្វី? សួស្តីបងខ្ញុំចង់ធ្វើអត្តសញ្ញាណប័ណ្ណ សូមផ្ដល់ព័ត៌មានផ្ទាល់ខ្លួនរបស់បង ឈ្មោះរបស់ខ្ញុំគឺងឿនហយបៅ តើបងកើតឆ្នាំប៉ុន្មាន? ខ្ញុំកើតថ្ងៃទី14ខែកក្កដាឆ្នាំ2000 បច្ចុប្បន្នតើបងធ្វើការអ្វី? ខ្ញុំធ្វើអាជីវកម្ម តើបងបានរៀបការហើយឬនៅ? ខ្ញុំរៀបការហើយ តើអាសយដ្ឋានបច្ចុប្បន្នរបស់បងនៅឯណា? ខ្ញុំរស់នៅខណ្ឌចំការមនរាជធានីភ្នំពេញ សូមបងផ្ដល់រូបថតពីរសន្លឹក នេះជារូបថតរបស់ខ្ញុំ សូមបងចុះហត្ថលេខានៅទីនេះ តើបងនៅត្រូវការព័ត៌មានអ្វីផ្សេងទៀតទេ? អត់ទេនីតិវិធីរបស់បងបានបញ្ចប់ហើយ តើខ្ញុំអាចទទួលលទ្ធផលបាននៅពេលណា? ប្រហែលមួយសប្តាហ៍ក្រោយបងមកទទួលបាន អរគុណច្រើនបង។